Đây, tốt không? Vâng, đá đi ạ. Rồi bạn, chết ra. Mày ơi, bà con chị bác mà tố má này. Con bà rò mày. បងរុនតែបងកុំប្រាជ្ញាចោលថាម៉េចតែលើកទីស្លាប់បានហើយការបើកបបន្ទាប់ពីទទួលទានគ្រឿងស្រវឹងគឺគ្រោះថ្នាក់ខ្លាំងណាស់ទង្វើនេះអាចធ្វើឲ្យជីវិតផ្លាស់ប្ដូររៀងរហូតគិតដល់ជីវិតអ្នកនិងអ្នកដទៃពិសារគ្រឿងស្រវឹងកុំបើកបរ